បាទអញ្ចឹងខ្ញុំសូមបង្ហាញពីរបៀបដែលយើងអាច install Zoom នៅក្នុង computer របស់យើងអញ្ចឹងដើម្បីនេះយើងចូលទៅ website របស់ Zoom គឺ zoom.us នៅក្នុងនេះយើង scroll មកខាងក្រោមទាំងបងអស់មកនេះគឺយើងឃើញកន្លែង download នេះ click យក client meeting ហើយចុច download នេះតែម្ដងភាសាខ្ញុំ download ហើយហើយនេះនៅទីនេះអញ្ចឹងខ្ញុំចុច install តែម្ដងទៅហើយអញ្ចឹងយើង install ហើយយើងអាចចាប់ផ្ដើមធ្វើការ sign in បានចុច sign in ហើយយើងអាច link ជាមួយនឹង Facebook account យើងតែម្ដងក៏បានដែរ link ចុចលើ Facebook មក Zoom នឹងវា connect ទៅ Facebook account របស់យើងឬក៏ Gmail account ក៏បានដែរអញ្ចឹងពេលដែលវា connect ហើយគឺយើងចុច log in ទៅ Facebook របស់យើងហើយយើងផ្ដល់សិទ្ធឲ្យកម្មវិធី Zoom នឹងទៅគឺយើងអាចប្រើប្រាស់កម្មវិធី Zoom នឹងបានអរគុណ